បាទសួស្តីបងប្អូនអ្នកនីហើយសម្រាប់បងប្អូនណាថាគាត់ចុចចិត្តលេងជាមួយនឹង TikTok ក្តីហើយគាត់មិនទាន់ដឹងថា account របស់គាត់តើវាមានជាប់បម្រាមឬក៏វីដេអូមួយណាដែលថាមានបញ្ហាអញ្ចឹងណាអញ្ចឹងខ្ញុំមានវិធីសាស្ត្រក្នុងការឲ្យបងប្អូនបានឃើញទាំងអស់គ្នាបងប្អូនណាបាទហើយវិធីសាស្ត្រនេះគឺងាយស្រួលទេបងប្អូនជាធម្មតាគឺចុចចូលក្នុង TikTok របស់បងប្អូនណាបាទមួយនេះហ្នឹងហើយបន្តមកគឺបងប្អូនតែងតែឃើញមួយវីដេអូហើយបងប្អូនចុចចូលកន្លែង profile យើងមកខាងក្រោមនៃមេរូបក្បាលមនុស្សហ្នឹងចុចចូលត្រង់ហ្នឹងហើយបងប្អូនចុចចូលកន្លែងរូប TikTok Studio ហ្នឹងឬក៏ចុច Tray 3នៅខាងលើក៏បានដែរឥឡូវខ្ញុំឧទាហរណ៍ទៅចុចចូល Tray 3នៅខាងលើបន្តមកយើងចុចចូលខាងលើគេទៀតហើយបន្តមកទៀតបងប្អូនចុចចូលខាងនេះខាងឆ្វេងដៃនៅខាងលើគេហ្នឹងបងប្អូនណាបាទអានៅខាងក្រោមនេះបន្តពីខាងលើហ្នឹងបងប្អូនកន្លែងនេះដែលមេរូបក្បាលមនុស្សហ្នឹងបាទបន្ទាប់ពីនឹងមកគឺវានឹងធ្វើការត្រួតពិនិត្យឲ្យបងប្អូនឲ្យថាតើ account របស់បងប្អូនមានវីដេអូណាខ្លះដែលវាមានបញ្ហាបាទឥឡូវគឺមានកំហុសមួយហើយបាទហ្នឹងហើយអញ្ចឹងបងប្អូនអាចអាសាមើលទៅបងប្អូនថាបាទពីថ្ងៃយើងមើលម្ដងទៅដើម្បីការពារកុំឲ្យ account យើងបាត់កុំឲ្យ account យើងខូចអីចឹងណាពេលខ្លះលេងសុកសុកស្រាប់តែបាត់ account អត់ដឹងខ្លួនត្រូវគេបែនចោលអញ្ចឹងបងប្អូនណាហ្នឹងហើយអញ្ចឹងបងប្អូនអាចអនុវត្តបានហើយចាំមើលទៅពេលគ្រប់ឃើញថាបងប្អូនគឺមាន1អញ្ចឹងយើងចុចលើសញ្ញាលេខ1ហ្នឹងទៅគឺនឹងនាំទៅវីដេអូឲ្យបានគឺវីដេអូមួយនេះដែលមានជាប់បំរាមហ្នឹងណាអញ្ចឹងបងប្អូនចុចថយក្រោយមកបងប្អូនធ្វើការលុបវីដេអូហ្នឹងមកបងប្អូនណាបាទហ្នឹងហើយវីដេអូមួយណាវីដេអូមួយនេះបាទអញ្ចឹងយើងចុចលើវីដេអូមួយហ្នឹងហើយយើងចុចរកកន្លែង delete វាចោលមកបាទកុំឲ្យមានបញ្ហាបាទរកកន្លែងលុបចោលមកបាទកន្លែងរូបធំសម្រាមហ្នឹងខ្ញុំដាក់ភាសាកូរ៉េក៏មិនស្អីទេប៉ុន្តែបងប្អូនអាចមើលរូបភាពវាទៅគឺតែមួយទេនេះហើយសាក់ជេខាងស្ដាំដៃយើងលុបហ្នឹងតែប៉ុណ្ណឹងមើលគឺរួចរាល់ហើយបងប្អូនបាទតើបងប្អូនឥឡូវយើងមើលមើលថាថ្មីបាទឥឡូវខ្ញុំឧទាហរណ៍ថាទៀតបាទហើយមួយភាសាវិញនេះយើងជួយចូលកន្លែងនេះអាកន្លែងក្រុមលីងនេះក៏បានដែរដែលមានរូបក្បាលមនុស្សនេះបាទហើយវានឹងវានាំមកចូលដូចគ្នាហើយយើងជួយដាក់ខាងក្រោមដែលរូបដែលមានរូបក្បាលមនុស្សហ្នឹងបាទគេថាពិនិត្យគណនីហ្នឹងហើយឥឡូវយើងមកសាទៀតមករៀងយូរបន្តិចមែនតែបងប្អូនអាចអនុវត្តបានអាចនឹងយល់ខ្លួនឯងណាហ្នឹងហើយបងប្អូនហើយបើសិនមកយើងជួបបញ្ហាអញ្ចឹងហើយផុសហ្មងក៏អត់ឡើងដូចវីដេអូរបស់ខ្ញុំហ្នឹងគឺអត់ឡើងវាដោយសារតែពេលខ្លះជួបជាមួយនឹងការព្រមានរបស់គេយើងអត់ដឹងណាហ្នឹងហើយហើយវាអត់ឡូតទៅលើវីដេអូហ្នឹងទេតោះឲ្យយើងពិនិត្យបែបនេះបានយើងឃើញអញ្ចឹងណាបាទឥឡូវចាំមើលសិនបងប្អូនបាទឥឡូវគឺរួចរាល់ហើយគឺអត់មានបញ្ហាអីទេគឺ account យើងពណ៌បៃតងវិញហើយបងប្អូនណាអញ្ចឹងបងប្អូនអាចអនុវត្តបានបងប្អូនបាទអញ្ចឹងខ្ញុំបាទសូមអរគុណសូមជួយចុច like និង share ផងដើម្បីឲ្យបងប្អូនជំនាន់ទៅទៀតឲ្យគាត់បានដឹងឲ្យគាត់បានចេះដូចជាបងប្អូនបានមើលឃើញក្នុងវីដេអូនេះដែរអញ្ចឹងបងប្អូនណាបាទសូមអរគុណ